គ្រូបំណាក់ដីមួយបានកាត់ឡើងបន្ទាប់ពីមានភ្លៀងធ្លាក់បណ្ដាលឲ្យមនុស្សយ៉ាងហោច5នាក់បានបាត់បង់ជីវិតនិង31នាក់រងរបួសនិងបានលេបត្របាក់រយុនក្រុងពីគ្រឿងព្រមទាំងផ្ទះសំប aign នៅឯតំបន់ភ្នំមួយនៅភូមិខាងត្បូងប្រទេសហ្វីលីពីនលោកអែដវឺតម៉ាកាពីលីមន្ត្រីទទួលបន្ទុកក្រុមមហន្តរាយខេតបានប្រាប់ AFP ថាហេតុការណ៍នេះបានកាត់ឡើងកាលពីយប់ថ្ងៃអង្គារ ទី6ខែកុម្ភៈឆ្នាំ2024នៅក្នុងភូមិចិចរ៉ៃមួយនៃខេត្តដាវ៉ាវឌីអូរ៉ូលើកោះមីនដាណាវដោយមនុស្ស20នាក់ត្រូវជាប់ក្នុងរយន្តក្រុងពីរគ្រឿងដែលប្រើសម្រាប់ដឹកជញ្ជូនកម្មករអណ្ដូងរ៉ែនិងសាកសពមនុស្ស5នាក់ត្រូវបានទីងចេញពីពួកប៉ុន្តែមិនច្បាស់ថាតើពួកគេជាអ្នកជីនៅលើរយន្តក្រុងឬអត់នោះទេ អ្នកភូមិចំនួន31អ្នករងរបួសដោយពីអ្នកក្នុងចំណោមពួកគេរបួសធ្ងន់នៅត្រូវបានបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យក្នុងខេត្តដាវ៉ាវលោក마카펠리បានអយិងដឹងទៀតថាកិច្ចការខំប្រឹងប្រែងស្វែងរកត្រូវបានផ្អាកនៅពែកកណ្ដាលអាត្រិតព្រោះស្ថានភាពមានលក្ខណៈគ្រោះថ្នាក់ខ្លាំងអ្នកស្រុក285គ្រួសារមកពីភូមិ마ซារ៉ានិងភូមិចំណុចបួនទៀតដែលនៅក្បែរគ្នានេះនោះត្រូវបង្ខំឲ្យចម្លេះចេញពីផ្ទះសំបែង សព្ទជំរាបថាភ្លៀងបានបបោកនៅលើផ្នែកខ្លះនៃកោះមីនដាណាវអស់រយៈពេលជាច្រើនសប្តាហ៍មកហើយដោយបញ្ខំឲ្យមនុស្សរាប់ពាន់នាក់ភៀសខ្លួនទៅស្នាក់នៅអាយទីចម្រុកបណ្ដោះអាសន្នបុគ្គលិកយោធាត្រូវបានដាក់ពង្រាយដើម្បីចូលរួមក្នុងកិច្ចប្រឹងប្រែងជួយសង្គ្រោះ